ขอเต็มอับซอแล้วก็ยืมใจได้ไม่เตี้ยนะอายนังเบนส์นะฮะมวยปีใบออยบารุตาตนะไอจอไม่เตี้ยไรอ่ะดังไม่อมถอดชอบตะรูอมสไลด์ชอบรูปอมไอออยไม่ทารูปชอบบองช่างโอนเมาปีบอกไอ้ขโมยให้มาทอรูบัดจอบจังขโมยขบ่าวไหนสิไม่ใช่จังมีตัวโยโอ้ตายจะให้ดังกาเถอะไอ้ช่วยจากการบ้านไม่จากการบ้านนี่ก่อนนะจะให้ดังใดยังจะวัวรอเลยวัวได้โตแต่ไอ้ช่องกาไอ้ช่องไม่ให้cho anh ta tha ấy con ban con khăng nắng เมนแต่ทาไซก่อเยลีมือกวนนั่งอะไอ้เล็กคมนึงเลยไอ้เจ้าเยลีแต่เราบ่ยำข้อยำสมโตจะให้เยลีติดตัวบาน ghê mấy ơi ôm khăng nữa เอ้ยยายทาไม่ยำทาเบยเยลีบานยำบานเยลีตีเอ้ยอยากคลุนตีเอ้บอที่สปราบโดนเจ้าไว้เสือบองเตียนไอ้โชว์ไม่ชีเต้ายอมจะมีสมาร์ทเพียบนะดูไหมไงคอยประหยัดบอลที่ไงได้ไงไปเซบอยโรงกลแคมโบซีมานะไงจับปีเมามันดอกผักต้มมีเรื่องมือให้เธอไอ้น้ตาบุงถอดปรีเพลือถอดปรีเพลือไม่ถอดปรีเพลือไม่เอาปรีเพลือไม่ตาปรีบะเตียวอ่ะดังปรีไอ้เนี่ย pri đinh ta โอ้โหกวดมาถอดปรีเวดดิ้งให้มาถอดไอ้เดี๋ยวบุกโรงกลเกย์นะไอ้จูบสแนน่ะถอดนะเอาตื่นให้จ่อตัวมือก่อนเอาจองโจมือจ่ามือเบากรอยจ่ามือแต่ไอ้ถอดปรีเพลิงสั้นปีนี้จองดื้อไอ้ท่าเนี่ยตัวมือก่อนเอามืออันไว้อันเอาเองอ๋อดิยอมจองมือแต่บางโอนเอียนโตเจ๊เนาสองสายเอียนชุมเยอะตาในความเบอร์ปนังอดบานตาอมจับดามเยปิสในหาดำบงเราสมยำมวยยำเตียดยำเตียดอ้อยโดนทำไมตองกรุบพอนะไอ้ท่าไม่มีไอ้บ้าทำไมจ่อไอ้ท่าบอกไม่ตองคุบโอ้ตาบ้าทำไมจัดอ้อยนั่งให้ทอดปรีเพลิงเตียดไอ้จ่อไอ้กาตะเบอร์ก้นตัวไอ้บ้าทำไมอ้อไก่มิสในหาบานได้แม่นอดโอนจ่าบองสจ่าบองเทียดให้โกขโมยอายุร้อยเพยมาได้นึง hãy tha mấy bình anh tâm bẹt muối nè ผมเคยไปโอนอย่าถามจ่าไอ้ตะมือก้นเพลียวเท่าไอ้เจ๊จื้อกวนคือบุกกวนนี่ก็ไปซ้อมแปดมวยได้มุกเฉยๆเป็นไงได้ไปซ้อมแปดมวยบ่เก่าบูดไอ้บัดซ้อมไอ้ใส่เอาไอ้ใส่ไอ้ไม่ก็มันทอดมาตัวยืนตาจริงสระตาเครื่องคลังตาจับดามเจตาบาสมมาโกนดาวรงกลตอมสามัยบาสมอกุนดาวรงกลแคมโบจะไอ้กันนักเรียนไม่เจ้าเว้ยสมน้องเตียนสมน้องเตียนมวยผีใบบาอกุนดาวรงกลแคมโบซีนมาเวอร์ขยมจูบสไนเปอร์bà chuông tiếp ập so ยัยสไนเปอร์บาได้บองอย่าจ้องโตรนะถ้าbà chuông tiếp ập so เตียบอับซออาเจ๊บอกบ้านยัยจ้องหัวไปนะไอ้แต่ตัวกาพ้องทนมาปนปันยังไงไอ้จะมองโกนมวยไม่เอาเรื่องอายรวมมวยพี่ใบถอนมาขอ tiếp ập so แล้วก็ยืมใจได้ไม่เตี้ยนะอาย
នឹងមានស្នេហាអត់ដឹងដែរតាខ្ញុំដែរមានស្នេហាផងធំឡើងម៉ែចាប់កាយឪពុកអ្នកបរៀន ណែថតដឹងថតកុំនិយាយរឿងវែងឆ្កែអត់ប្រយោជន៍ តាគាត់សួរខ្ញុំនេះយើងគាត់ងក់គាត់សួរនឹងមានស្នេហា អេខឹងដែរអងគាត់និយាយទៀបអប្សរនិយាយមិនចេញដែរ តើឲ្យថតអញនិយាយតើតាត្រៀមនិយាយ1 2 3ទៀបអប្សរ ហើយចុះនិយាយតែប៉ុណ្្នឹងឯងចុះ ឲ្យអញនិយាយមិនទៀតចុះមិនទៀតទេអញងាប់ហើយតាអើយបើខ្ញុំយកឲ្យយាយនេះងាកខឹង ថតជាថតទៅចៅមនុស្សមានស្នេហាវាឆ្លោះគ្នាចឹងហើយ អូនឲ្យថតមួយថ្ងៃទាន់ចប់វិញហើយស្នេហាក៏វែងឡាយម៉េះតែទៅមើលកូនក៏វល់មួយអញខ្ញុំចាំមើលម៉ោងក្រោយអ៊ំមកដល់ម៉ោងចាក់ពូជឿខិតទេពូគាត់អៀនបើចឹងថតចប់ឯងតើអ៊ំត្រៀមនិយាយអ៊ំតោះ1 2 3ថ្ងៃមួយខ្ញុំមកមើលកូនខ្ញុំបានជួបនារីម្នាក់នាងស្អាតខ្លាំងដូចទៀបអប្សរអញ្ចឹងល្អណាស់អ៊ំល្អណាស់ម៉ែវាផ្លេចដាក់មេមរីតាមមកជាស្រ័យអ៊ំចាប់អលីសៃមកច្រើនម៉ែអ៊ំរ៉ៃឡូអើយអាឡូអប៉ែតអាណាគេដោះមេមរីចេញពីកាមេរ៉ាអែដល់គុំដល់គុំមកនេះមិនស្រួលថតទេណាអែមើលពុំរករឿងអញអត់ទេក្មួយថតតាមដើរទៅដឹងវាឡប់ស្អីទៅដោះមេមរីចេញតោម1 2 3ថ្ងៃមួយខ្ញុំក៏មើលកូនហើយមើលដល់ហ្នឹងមើលរឿងខ្មោចហើយក៏មានចិត្តប្រតិព័ទ្ធជាមួយគាត់ទៅល្អណាស់អ៊ំល្អណាស់ចុំអាមិនទៀតហើយអាមិនចឹងវ៉េมันក៏ដល់អាអ្នកដោះមេមរីនឹងមកចប់ហើយចាំក៏ភ្លឺបោអញ្ចឹងអាចជារូបឯងក្នុងហ្នឹងមិនអីចុះរូបស្អីគេបើមេមរីខូចមេមរីល្អនៅផ្ទះចប់ហើយឯងមើលទៅបានថតអស់ទេជ្រួលដៃបោកមិនលោបើកលេងចេញឯអ៊ំបាច់ថតបាច់អីទេវាមកពីអានេះសុកបោកកាមេរ៉ាចោលមកអាថោកអាអ្នកមានចាំទីអ៊ំខ្ញុំធ្វើតាមផ្លែតហើយហេតាយាយថតតន់ហើយចុះ នោះកាមេរ៉ានោះខូចឯងខំធ្វើខ្លួនឡើងខ្ជូត ចាំផ្លែតយាយបើកចេញឡើយហេបោកចឹងមិនខ្ទេចអស់ពូចောက်មើលអវតារចាក់បោបានអូនអវតារចាក់ល្ងាចពូពូទៅបោអីលឺថាតកែវរោងកុនទៅបើកបាទពូនេះតំបើកឈ្មោះរោងកុន Cambo Cinema បងឯងមើលនោះគាត់ចំណាស់ហ្នឹងហើយនៅគាត់ចង់ការហើយបងឯងនៅឆ្នាំក្រោយដល់ណាទៀតឆ្នាំក្រោយដឹងតកែអូនតើជួបគ្នានៅហ្នឹងនៅរោងកុនហ្នឹងតាបើប្រពន្ធស្អាតទេមនុស្សស្រីបើមិនស្អាតតើអត់ស្រឡាញ់ទេចៅអូនបោទីហោណាបោះកពើនឹងកពើពិចារណាប្រមាអាទិត្យឯនេះឯងនិយាយដល់ប្រមាណាគាត់ភ័យយាងខ្លាំងណាឯងយកខ្លួនទីឯងកាមេរ៉ាមិនខូចបានទេអ៊ំមានតែសល់កាមេរ៉ាទូរស័ព្ទឯងតោះអ៊ំត្រៀមកុំប៉ះពូនឯងខ្ញុំគាត់សេរីថាឯងចង់សេរីពូនឯងក៏ពើលេងស៊ីខ្លាចខ្ញុំសេរីឯងប្រយ័ត្នមាត់ទីឯង ឯងមិនចេះកងមួយអ៊ំអញ្ចឹងគេថតរូបឲ្យគាត់តើអ៊ំសុំស្ទាយរូបបេះដូងមួយអូខេ1 2 3អើយបាត់រូបតាទៅណាចូលមកទៀតហើយដឹងไหมអ៊ំ
ថតជាប់ទៅរូបស្រីអត់ជាប់រូបឯងអូយមិនថតរូបជាប់បងចឹងអូន មកពីបងឯងខ្មោចហីបានថតរូបបាត់ជាប់ចឹង ខ្មោចក្បាលឯងស្អីមិននិយាយចឹងមានទវល់យោ ហើយចាំមិនមកថតជាប់ចោះ តែចើឯងមិនដឹងខ្ញុំដើរថតរូប10ឆ្នាំហើយខ្ញុំមិនដែរជួបទេណាឯងជួយឲ្យមើលមកអាចអីឯងមិនខ្មោចទេណាហើយតាកើតអីតាបានភ័យចឹងអាយហ្វូន7ដបនោះថតរូបតាជាប់ឯងជាប់តែយាយមកពីកាមេរ៉ាមកពីតានេះវិញ គិតបីឯងតានេះថតរូបលេខជាប់ហើយដឹង ថតកាមេរ៉ាខូចមេមរីថតទូរស័ព្ទថតជាប់អាមិនទេអាយ អាឡូកបេតឯងនឹងកែអត់ទេហងបើតាថតរូបលេខជាប់ហើយហ្នឹង ជាប់ឯអាយមើលទៅជាតិនេះផែនបានស្គាល់ជាតិនេះមើលទៅ កុំអស់សង្ឃឹមអីអ៊ំ មិនឲ្យអង្គខឹមឯងបើថតរូបលេងជាប់ឯហ្នឹង សម្រួលអារម្មណ៍អ៊ំ អារម្មណ៍លេងល្អហើយអញហេបាយចង់ងាប់ឯហ្នឹង អ៊ំហេបាយអ៊ំហ៎នេះដែររូបប៊ឺហ្គឺកូនតោជាអាហារសម្រន់សម្រាប់មនុស្សគ្រប់វ័យ នំប៊ឺហ្គឺកូនតោរសជាតិពងមាន់ ហូបអ៊ំឆ្ងាញ់ណាស់ នំប៊ឺហ្គឺកូនតោនេះរសជាតិឆ្ងាញ់ហ៎ ឆ្ងាញ់ណាស់បងចើបអ៊ំនំប៊ឺហ្គឺកូនតោហ្នឹងឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀតហើយបើយកធ្វើជាអាហារសម្រន់ត្រូវបាច់បង ចុំនំប៊ឺហ្គឺកូនតោផលិតនៅខ្មែរទៀត បាទអ៊ំផលិតផលខ្មែរ 100% មកសតផែតដឹងនេះនំប៊ឺហ្គឺកូនតោឡូបានបន្ថែមរសជាតិថ្មីគឺរសជាតិសូកូឡា រសជាតិសូកូឡានេះក៏ឆ្ងាញ់ដែរ អត់ដឹងលីអាបៅអើយនំប៊ឺហ្គឺកូនតោរសជាតិសូកូឡានេះឆ្ងាញ់ណាស់នំប៊ឺហ្គឺកូនតោចាប់បានគ្រប់ទីកន្លែងបើថានៅផ្ទះនៅសាលារៀនឬកម្មវិធីផ្សេងហើយជាអាហារសម្រន់សម្រាប់មនុស្សគ្រប់វ័យសំខាន់ណាស់ផលិតផលមានស្តង់ដារគុណភាពនិងសុវត្ថិភាពខ្ពស់សំខាន់មានរសជាតិឆ្ងាញ់ណាស់ ហើយមកកញ្ចប់ឡាយបានក្មួយ បាទចុះតែ500រៀលទេ តែ500រៀលសំខាន់ណាស់ឆ្ងាញ់ណាស់ក្មួយ ជុំតាយាយមើលរឿង1ម៉ោងជឿថតទាន់ជាប់ទៀតចាប់ហើយក្មួយអើយក៏កំឡោះថតរូបលេខជាប់ហើយហ្នឹងអូនហើយចាំមិនថតរូបលេខជាប់អីតា មកទូរស័ព្ទឡូវថតរូបយូរអត់ដឹងអីហើយបើឯងចុច AI លុបរូបហ្នឹងវាមិនលុបរូបបាទ អូអាចចឹងបាត់រូបគាត់ថតហើយគាត់ចុច AI លុបរូបហ៎ មើលមិនរូបគាត់ហើយបើឯងចុច AI លុបរូបហ្នឹងមិនលុបរូបគាត់បាទ អូតើអ៊ំតោះសុំថតរូបម្ដងទៀតមិនខ្ញុំច្រឡំជួយ AI លុបរូបហើយដូចលេងសើចបើអាយដល់ឯងខ្ញុំសុំតួអ៊ំអាថោក